្លាយផ្លាយប្រចាំថ្ងៃមកមើលខាងក្នុងភូមិគ្រឹះដ៏ស្កឹមស្កៃរបស់អតីតស្ដេចប្រដាល់ម៉ៃថៃសានដែលលក់ឲ្យ50ខេនអតីតកំពូលប្រអ្នកប្រដាល់សកលទំនួនយៈម៉ៃថៃសានត្រូវបានប្រកាសខ្សែធនជាមួយនឹងបំណុល17លានផោនកាលពីឆ្នាំ2003និងបានបង្ខំលក់ភូមិគ្រឹះដល់ស្កឹមស្កៃតម្លៃ 3.3 លានផោនប្រហែល 4.6 លានដុល្លារដែលត្រូវបានតារាចម្រៀងរ៉េបអាមេរិក50ខេនទិញយកនៅពេលម៉ៃថៃសានប្រកាសខ្សែធនក្នុងឆ្នាំ2003តារាចម្រៀងរ៉េប50ខេនបានទិញភូមិគ្រឹះរបស់គាត់ដែលមាន52បន្ទប់ភូមិគ្រឹះដល់ស្កឹមស្កៃនេះជាទ្រព្យដ៏មានតម្លៃបំផុតរបស់គាត់ប៉ុន្តែត្រូវបង្ខំចិត្តលក់ព្រោះតែបំណុល17លានផោនភូមិគ្រឹះនេះមិនត្រឹមតែមានបន្ទប់គេង21ប៉ុណ្ណោះទេថែមទាំងមានបន្ទប់25អាងហែលទឹកអាងទឹកក្តៅនិងក្លឹបកំសាន្តផ្ទាល់ខ្លួនការទិញដូរកន្លងទៅ18ឆ្នាំនោះវាត្រូវបានជាប់កំណត់ត្រាថាជាភូមិគ្រឹះដ៏មានតម្លៃបំផុតមួយដែលត្រូវបានលក់នៅតំបន់ Phanikton ភូមិគ្រឹះដ៏អស្ចារ្យនេះស្ថិតនៅលើផ្ទៃដី 50,000 ម៉ែត្រការ៉េដែលមានទាំងបន្ទប់លបែងចម្រុះបន្ទប់មើលកុននិងបន្ទប់ស្ទីវីយ៉ូវាត្រូវបានរចនានិងឌីហ្សាញឡើងជាអចលនទ្រព្យស្ទើរមិនគួរឲ្យជឿដែលមានជញ្ជាំងពណ៌សកម្រាលថ្មម៉ាបនិងបន្ទះឈើប្រណិតយ៉ាងណា50ខេនបានត្អូញត្អែរថាភូមិគ្រឹះនេះធ្វើឲ្យលោកចំណាយយ៉ាងហោចណាស់50,000 ផោនប្រហែលជា 60,000 ដុល្លារអាមេរិកក្នុងមួយខែដើម្បីទ្រទ្រង់ហើយទីបំផុតតារាចម្រៀងនេះបានលក់ឲ្យអ្នកផ្សេងដែលមានតម្លៃទាបជាងពេលលោកចំណាយទិញក្រោយមកត្រូវបានគេដឹងថាតារាចម្រៀងបានលក់ប្រហែលជាតម្លៃ 2.3 លានផោនប្រហែលជា 3.21 លានដុល្លារប៉ុណ្ណោះតាមប្រភពព័ត៌មានគឺអ្នកជំនួញអាមេរិកលោក Casey Aka បានទិញភូមិគ្រឹះរកកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាខន្តីអភ័យទោសដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្លែៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា